ូលរួមនៅក្នុងកម្មវិធីហើយបងគុណម្ចាស់ដែលព្រះអង្គដែលជាវាគ្មិនតនៅក្នុងកម្មវិធីនេះក៏រងចាំឆ្លើយនៅសំណួររបស់ប្រិមិត្តដែលធ្វើការទទួលមកកម្មកម្មវិធីនេះដែរហើយនេះគឺគុណម្ចាស់ដែលថាតែមានប្រិមិត្តពីខាងពលពុទ្ធគឺរបស់ជាតិគាត់បានដាក់សំណួរមកកម្មគុណម្ចាស់ថាតើដើម្បីឲ្យយើងរឹសថ្នាក់ដឹកនាំប្រទេសមួយដែលប្រកបទៅដោយធម៌ហើយមានភាពពីចម្រើនតើយើងសម្លឹងឃើញទៅលើអ្វីខ្លះឬក៏ក្រំតែយើងសម្លឹងឃើញទៅជាបុគ្គលដែលចេះសូវធម៌ចេះដឹកអានធម៌យល់ធម៌នេះអាចារ្យប្រទេសខ្ញុំសូមប្រទានសំសាសបុគ្គលប្រទេសធម៌ឬវិស័យពីប្រជាសិស្សក្នុងតែសំសាសសាសំដូរនេះគឺបច្ចុប្បន្នគេពុំតែហៅថាយកវគ្គនូនប្រធមហ្នឹងទៅបាយបត់ផ្សេងផ្សេងគ្នាវិសុងវិសុងវិសុងបានថាផ្សេងផ្សេងគ្នាអញ្ចឹងលោកពុទ្ធិកោគឺព្រះពុទ្ធសាសនាគឺជាជាពូអ្នកឆាតនយោបាយគេថាព្រះពុទ្ធសាសនាមាននយោបាយនេះមានណាពុទ្ធមានបាយពុទ្ធព្រះអង្គយកបាយធម៌មកការអប់រំមនុស្សខ្លះគាត់គេធ្វើបែបសមាធិបែបតាមកម្មដ្ឋានតាមប្រព័ន្ធអ៊ីនធឺណិតកុំព្យូទ័រនេះក៏គេយកដែរគេគឺគេទីបានជោគជ័យដែរប្រសិទ្ធិលោកគូអន្តរនឹងទីកោអសរាប់ទិសរីលោកគូអន្តរដែរប្រទេសខ្លះគឺសម្ដែងសម្បធឿនគេបាញ់សម្រាប់លោកសូគូនគឺអីប្រទេសខ្មែររីចម្រើនខ្លះណាទៅលោកបយោលោករីចាស់ទឹកចរន្តភាសាទៀតលោកចាស់តែខ្មែរគឺសម្ដែងសម្បធឿននឹងដែលធ្វើប្រទេសជាតិរីចម្រើនទៅអញ្ចឹងដឹកអ្វីដែលគេបាញ់លោកដល់ស្អីលោកឃើញប៉ិតប្រកាសនិយាយជាស្រ័យណាដែលធေါ်និយាយទៅអបរមនុស្សទៅបាយចាប់បីដងចំណាយសុថាញោមថាឬក៏នយោធေါ်ទៅសូននោះដឹកនាំដែរឬទេអានឹងមួយថ្ងៃមួយថ្ងៃដែលយើងធ្វើបុណ្យសូនទៅទេវតាទាំងឡាយដែលថិតនៅក្នុងឋានសួគ៌ដែលជាកម្មភពនិងរូបភពដីព្រមទេវតាទាំងឡាយដែលថិតនៅក្នុងទឹកវិមានគឺលើកំពូលភ្នំព្រឹងភ្នំដែរដាច់អីចឹងណាអានឹងគឺជាចំណាយមួយការយើងសូនស្ដាប់ក៏បានប៉ុណ្ណាប៉ុន្តែថ្ងៃថាយកប្រធានទៅដឹកនាំបានណាគឺប្រធានមានតែទស្សនៈគឺទស្សនៈរាជធរលោកទីកោធររបស់អ្នកដឹកនាំមាន10តើប្រទេសខ្មែរហ្នឹងគេយកទៅអនុវត្តណាទស្សនៈរាជធរ10យ៉ាងលោកទីកោប្រែថាចំណែកទស្សនៈវិធៈហ្នឹងឬរាជៈធម្មៈហ្នឹងធរ10យ៉ាងគឺជាធរដែលការសម្រាប់ព្រះរាជាឬជាមេដឹកនាំណាត្រង់ប្រព្រឹត្តធរដែលនាំអរដែលជាពូសេនាបតីមន្ត្រីតូតាចអីហ្នឹងពួករាជវិជារាជអីឲ្យការគោរពហ្នឹងគឺមានដល់គឺទី1ទៀនអ្នកការធ្វើឲ្យអំណោយគ្រប់បែបយ៉ាងគឺឲ្យឲ្យគ្រប់បែបយ៉ាងតែចំពោះមនុស្សមិនដដែលយើងយកលុយមកលេងអោបឲ្យជួយវិជាប្រវត្តិគឺការទៀនអ្នកប្រែឲ្យហ្មងឲ្យចំពោះការចំណេះចិត្តដឹងមួយផ្នែកហៅថាធនធានមនុស្សក៏សូមអប់រំមួយទៀតឲ្យបែបហ្មងគឺកសាងប្រទេសជាតិសេដ្ឋកិច្ចសេដ្ឋកិច្ចនឹងកាច់ចាក់ហ្នឹងអាចថាប្រទេសជាតិនឹងចម្រើនប្រាក់ខែដូចជាប្រទេសអាមេរិកសហបូរីអានឹងឲ្យចឹងគឺគេឲ្យបែកអ្វីដែលឲ្យប្រទេសជាតិដូចថាម្នាក់មានឡានដូចលោកវិធីកហ្នឹងត្រូវមានប្រាក់ខែអាចរកដល់ស្អីសង្គមយើងគេគឺគ្រូអានឹងទី1ហៅថាទៀនអ្នកប្រតិការឲ្យគឺទី1ធំធានមនុស្សជាចម្បងសង្គមចំណែកទី2គឺឲ្យកសាងប្រទេសជាតិហៅថាហេដ្ឋារចនាសម្ព័ន្ធមិនធ្វើខាងមុខឲ្យខាងក្រោយខូចទេមិនធ្វើផ្លូវមុនឲ្យបានធ្វើលូទេអានឹងគឺវាខុសអានឹងអ្នកមេដឹកនាំត្រូវមានទស្សនៈរិទ្ធិធម៌ទី2គឺសីលៈប្រាថកការក្សាសីល5ជានិច្ចហ្នឹងអានឹងគឺសីល10អីចឹងទៅនេះគឺជាចំណែកមួយលោកធីកសុថាមិនតែគាត់ឲ្យយកពេលមុនរដូវមុនប្រជុំបិណ្ឌហ្នឹងមេដឹកនាំយកចង្ហាន់ទៅគេហើយពេលអស់មុនវាយលោកអានឹងមិនបុណ្យកណ្ដាបាអានឹងគឺជាគ្រោះថ្នាក់អានឹងគឺជាចំណែកហ្នឹងនេះគឺចំណែកទី3គឺបរិច្ចាគៈគឺការចំណាយប្រតិជាទ្រង់ទំនុកបំរុងប្រទេសជាតិមិនត្រសបត្តិយកមកដេកអោសួរថាលោកទីកោសិក្សាប្រវត្តិសួរថាស្ដេចជំនាន់ពីដើមគេកសាងប្រាសាទគ្រប់ប្រាសាទគ្រប់ភ្នំមែនទេគេទៅដូចខេត្តតកែវដូចស្រុកកំណើតរបស់លោកហើយនេះស្ដេចគេយកចិត្តទុកដាក់ពីប្រទេសជាតិទៅរាល់ថ្ងៃយើងស៊ីគេតាពីដូនតារបស់យើងតែគេអីគេប្រាសាទហ្នឹងដែលលុយជួយជាតិហ្នឹងគេមិនយកលុយមកឲ្យកសាងខាងមុខខូនខាងក្រោយហ្នឹងគឺអត់មានរីងអញ្ចឹងអត់កើតទេហ្នឹងនៅចំណាយនេះគឺយើងយកលុយហ្នឹងដែលមានបានទៅជួយកសាងប្រទេសជាតិយើងហើយជួយជាប្រទេសពូនគឺអជីវៈអជីវៈគឺមានសេចក្តីត្រង់គឺអជីវៈគឺមានសេចក្តីត្រង់គឺស្មោះត្រង់ជាតិបើថាឡើងជាដឹកនាំខ្ញុំប្រាពាកសន្យាប៉ុន្តែសន្យាអត់ធ្វើក៏អត់មានដែរអត់មានតែពាក្យហ្នឹងពាក្យអជីវៈគឺមានសេចក្តីស្មោះត្រង់ចំពោះជាតិគឺធ្វើអ្វីគឺធ្វើពិតប្រាកដដើម្បីឲ្យជាតិនេះចំណាយចៃគ្នាស្មើស្មើគ្នា
ទី5គឺមត្តវៈគឺមានសេចក្តីជួនខ្លួនស្លូតសុភាពរៀបសារមិនប្រើពាក្យយើងជានេះដឹកនាំ leadership អង្គនេះថា leader និង ship leadership ជាមេដឹកនាំយើងប្រើពាក្យអានេះអសរតាជាគ្រប់ទៅពាក្យអសរពីសង្គមមួយជាជាច្រើនយើងណាយើងត្រូវតែមានការគោរពលើកដៃសំពះនឹងនឹងវិធីការធ្វើពុរីយើងមិនយកអីឲ្យគេគាត់លើកដៃសំពះគេសួរថាបើលោកយាយលោកតាសុខសប្បាយទេសប្បាយចិត្តបែរដល់គេបើយើងនិយាយពាក្យកាន់ខ្លាំងគ្រូយើងជឿងងងពេញចិត្តគេអត់ពេញចិត្តទេយើងក៏មិនត្រូវតែនិយាយថាគាត់ដេកអ្នកស្រែត្រកូនឯខ្លះកំប្រៃកម្លាំងក្រលេខឹងគុណទុំទៅសំពះក៏ធ្វើអ្នកណាក៏ថ្វាយអ្នកក្រណែនឹងចំណែកនឹងលោកធីក៏អានឹងមតិយៈទិសក្រៃទួនព្រួនសភាវិសាទី6គឺជាចំណែកមួយតាបៈគឺការកាន់អបាសិតាមការកំណត់បរិខាថ្ងៃសិលយើងត្រូវធ្វើចង្ហាន់អីប្រគេនព្រះសង្ឃឬអ្វីអ្វីទៅវត្តអារាមជ្រះមន្ទិលធ្វើសមាធិអីសូមមានទៅទៀតអាណាគឺជាចំណែកហ្នឹងចំណែកទី7គឺពាក្យអកោឋានៈគឺមិនកំដៅក្រហាយអ្នកដទៃគឺជាចំណែកយើងត្រូវកសាងប្រទេសជាតិបើយើងធ្វើបានទេយើងចុះចេញពីតំណែងគឺប្រទេសទីសានយ៉ាងខ្ញុំធ្វើការឬដូចលោកប្រតិកងហ្នឹងស្ដាប់មេដឹកនាំសហរដ្ឋអាមេរិកប្រាប្រឧបមាដែរនិយាយគឺថាអ្វីដែលគេពិតប្រកបគឺគេធ្វើល្អគេជាប្រកបត្រុសដោយសារគេកសាងប្រទេសជាតិនេះចំណានហ្នឹងគឺអកោឋានៈអកោឋានៈគឺមិនកំដៅក្រហាយអ្នកដទៃទេអ្វីដែលយើងធ្វើមិនល្អយើងដើរចេញហ្មងវាល្អជាងលោកទីកតែយើងមិនបាច់មាត់ទេយើងមិនបាច់មាត់ទេគេដឹងឯងចំណែកទី8គឺអវិហង្សាមិនបេបេអ្នកដទៃអានេះគឺជាចំណែកមួយគឺចំណែកសង្គមមួយល្អយើងមិនត្រូវឈ្លានលេងគេមិនត្រូវកាត់ព្រៃឈើបំផ្លាញមិនត្រូវប្លន់ដីព្រៃវិជីវរដ្ឋដើម្បីប្រយោជន៍ខ្លួនឯងអានេះគាត់ខុសគឺខុសខ្លាំងចំណែកទី9ខន្តិមានសេចក្តីអត់ធន់ដាក់អវិជ្ជាចាប់យកប្រធានដាក់អវិជ្ជាចាប់យកសន្តិភាពគឺខន្តិសេចក្តីទី10គឺអវិរោធនៈគឺមិនបំពានទៅលើធម៌លើច្បាប់អានេះសំខាន់ណាស់លោកទីកទី10ណាមិនបំពានទៅលើច្បាប់ទៅលើអ្វីដែលយើងធ្វើថាសថាសខ្មៅតែខ្មៅមើលតើគេធ្វើអំពើល្អសោចោលគេទៅជាខ្មៅអានឹងគ្រោះថ្នាក់សង្គមជាតិមិនបានយើងសំដែងនិយាយព្រៃទីសង្គមនិងសាធុលោកទីកប៉ុណ្ណឹងសាធុសាធុអបអរគុណចំពោះព្រះអង្គដែលបានបកស្រាយសំណួររបស់ប្រិយមិត្តដែលបានធ្វើការហៅចូលទីខាងពូចំតុងអញ្ចឹងប្រិយមិត្តជនជាតិបើសិនជាមានសំណួរឬមានសំណល់គឺអាចធ្វើការហៅចូលតាមប្រព័ន្ធទូរស័ព្ទផ្សាយ070 70 70 64នៅក្នុងកម្មវិធីនៅរោងចាំប្រិយមិត្តដើម្បីចែកចែកនូវចំណេះដឹងនិងពុទ្ធិផ្សេងៗខ្ញុំប្រកាសថាក៏ចង់រួមចំណែកមួយចំណុចទួយក្នុងប្រតិបត្តិឬក៏សំណួររបស់បងប្រជាជាតិគាត់បានដាក់ពីខាងពូចំតុងផងដែរវាជំនាញដំបូងជាការពិតគឺมันអាចមិនយល់យើងជាអាចនឹងចាប់ចំចុចឬក៏សកម្មភាពឬក៏សម្ដានចិត្តបុគ្គលណាមួយនៅពេលដែលឈរជាបេក្ខជនឬក៏តំណាងឲ្យវិជ្ជាជីវៈគាត់ក៏ស្មោះដែរជំនាញដំបូងគឺវិជ្ជាជីវៈត្រូវសិក្សាឲ្យដឹងឬក៏ឧទាហរណ៍ថាបើសិនជាមានគណៈបកណាមួយអ្នកនយោបាយណាមួយឡើងឈរឬក៏ប្រកាសឈ្មោះដើម្បីគាត់បញ្ជាក់ក្នុងឆាននយោបាយគឺយើងដែលជាប្រជាពលរដ្ឋត្រូវតែតាមជាយន្តយុទ្ធរបស់ច្បាប់អំពីប្រភពដើមនៃគណៈបកឬក៏បកភូឬក៏បុគ្គលទីមួយទីពីរគឺយើងត្រូវដឹងអំពីយន្តការឬក៏ផែនការគម្រោងរបស់គណៈបកហ្នឹងតើគេមានគម្រោងរបៀបម៉េចគេមានយន្តការរបៀបម៉េចគេមានផែនការរបៀបម៉េចដើម្បីប្រទេសជាតិគឺយើងដឹងអំពីចំណុចនេះទីពីរគឺយើងមើលអេរីយ៉ាបត់ខាងក្រៅអញ្ញាបត់ខាងក្រៅបានសរសេរថាពីចាស់បរាណលោកតែងតែនិយាយតែតែទូលមានកូនចៅបរាណតែសត្វគោមិនតូចតែអំណត់ក្របីវាផុតតែចាញ់កម្ដៅសត្វរួយពីរូងរួមមានដំបៅគេស្គាល់ក្រៅព្រោះឃើញនិយាយបើកាលណាអេរីយ៉ាបត់របស់យើងមិនទាន់នឹងបានទទួលឋានៈទូនទីធំឬក៏គ្រប់គ្រងដឹកនាំប្រជាពលរដ្ឋកំណាប្រជាពលរដ្ឋតាំងពីថ្នាក់តូចដល់ថ្នាក់ធំហើយយើងបែរទៅជាប្រពត្តធ្វើអំពើខុសជាពិសេសការនិយាយស្ដីនេះការសន្យាជាមួយប្រជាពលរដ្ឋបើកាលណាគ្មានសេចក្ដីធម៌ពិតពីពិតនោះគឺយើងត្រូវពិចារណាឲ្យបានអត់ល្អអំពីបញ្ហាការដែលយើងសម្រេចចិត្តរើសបុគ្គលណាមួយធ្វើជាថ្នាក់ដឹកនាំជាអ្នកបម្រើរបស់យើងនេះគឺត្រង់ចំណុចដែលខ្ញុំចង់ចូលរួមជម្រាបទៅដល់ប្រិយមិត្តជំទុំជាតិដែរគាត់បានដាក់សំណួរមកកាន់ក្នុងកម្មវិធីជាកិច្ចបន្តទៅទៀតនេះខ្ញុំបានប្រកាសថានឹងទូទៅសួរប្រគុណម្ចាស់អំពីបញ្ហាការប្រើប្រាស់បច្ចេកទេសសាស្ត្រវិទ្យាសាស្ត្រនយោបាយបន្តទៅទៀតព្រោះថាអំពីនេះគឺសំខាន់ណាស់ដែល
นี่ยยิ่งรวมตั้งตั้งปีนโยบายการอิทธิพลตั้งหรือกองรัฐบาลกดล็อกมีประสาทกดล็อกมีประสาทได้ให้มูลที่ติดแต่ที่มีการนำมาสารเกี่ยวเคยนั่งทางเน็ตนโยบายแปรอัตต์ตั้งเน็ตนโยบายแปรอัตต์นั้นมีรับแต่ในเรื่องในอย่างเป็นประเด็นตะกุนจักรนาสมบัติสัตว์ทุกคนโดนที่กอบานสุปีสตีนกรองปีปัญญาสัมจิสัตว์รูปการรูปรองเต็มที่นี่พิธานโยบายแปรอัตต์นั้นยึดดังเปี่ยนคือจะปราเลยในภพโลกมันประเทศเยอะเนี่ยฉะนั้นมันโยงถึงกสุธาเนี่ยนโยบายกรุบกรอบได้แล้วนโยบายประเทศก็จีนเนี่ยนโยบายแต่ไหนนะได้กรุบกรอบอำนาจเขาอยู่ตรงกลางเทศนามุ้ยได้บัดบ้องอำนาจอยู่เติมขนมระยะเป็นการมองทิศก็บ้านจับโยกอำนาจยังมองปุ่นนโยบายประเภทนี้ที่หายท้านโยบายประเทศคือลึกลงลึกลงนั่นยืนยืนมันบัดบินบินได้ยืนขนมซึ่งกรมไปจังหวัดยืนเคยมันดูว่าแกเอาอำนาจจะจอดรุ่งปนเถื่อนกันนี่ที่จำนายตรงกลมอยู่ตรงนั้นอันนั้นคาถานโยบายประหารตนนั่นคือที่เอาเอาการให้ปันแต่มันจะจับเอาการนั้นทั่วเอาแต่ที่จำนายตัวที่สาบโซนตัวเองสาบโซนตัวโซนให้จังกล้าสลายบทจับปราบประกาศตัวเองตัวอ่อนแนบความตรงนี้เป็นหายนั้นหายท่านแนบนโยบายประหารตนเรียกประหารตนมันมุ่งการเอาปันแต่มีปุ่มปุ่มมาบังมาเสียวอย่างนี้จำตรงนี้ไปเอาปุ่มปุ่มตัวเองที่ไม่ผลิตอันนั้นคือถ้าจับหลอลบลบลนั่นคือจีจังไรไม่หายถนัดนโยบายประเด็นคือถนัดนโยบายทางไหนน่าแต่กรุกรองของนายหายครั้งแต่ละที่สานามุ่งแต่บัดบังเติมของนายนู่นตัววิ่งมันจะกรุกรองตามระยะกาเอาไว้เชื่อใจนายครูเบียนของนายกรุกรองมันจะอันนั้นคือพายฝังท่าเอาพายนั่นคือสักไรพายนั้นสาวโซนนะสาวโซนคือจีจังไรในเรื่องสาวถูกขนาดสาวถูกสาวถูกประกอบจะประยมจุนนกเชิดประสันจีเบียนสำนุแต่ป้อนอภิกันหาปาประประปิดปิดกราบรถนั่นคือการคุยกับฮาวโจ้ตามประปอนปุษสักสายโซนจัดซับจัดซับจัดซับกองสมบูรณ์ขนมการพิธีนรกจำประตูประยมัดไปสำได้มาได้ใจรุ่งแรงในดักสมบูรณ์ประการพิธีมันต่อแต่มาดองก็คนจ้างแต่เราไม่ทิ้งประการนะต่อคุยสมบูรณ์เตี้ยคือเปลี่ยนท่าเน็ตนโยบายอัศวังกฎแต่คนจำจะต้องเปลี่ยนเน็ตนโยบายอัศวังกฎมีอันตรายมีในอย่างนี้ได้เป็นจักรสมรรถนะประสาทุกคนในวิธีก่อการประเดิมบ่อสายปีปัจจัยสามชีสังโยบายการทุกมีมาร้อยดับปีปีปีประโยชน์ร้อยดับปีปีแต่จับไงนั่นแต่หนอจับมาสายโจวทำไมมือเดียวได้เงินโยงจังสระปีทำไมเนี่ยอะไรยังยังจับมือกระบาดแต่สบายใจนั่นแต่ในยังปีไข่ก็จะมือลุกที่ก่อปีนั่นนะตัวเนี่ยสระมันยัวไปมันงี้เนี่ยน้ำมือจะเอาจนเลือกเอาจนเนี่ยเราเตะเทได้ลุกที่ก่อชื่อเนี่ยในฐานเนี่ยปลายอ่างกับปีจะโดนจีอ่างบวกเนี่ยคลาสเมียนกับปีให้ครูว่าเอายังเดียวนะมันเอาอีกทีเอาอีกตัวคือจีจมไหนมือยืมมันบ่อสายใจชื่อเงียบโยงนักบันบนอย่างนั้นที่สมบัติสักอะไรปัญญาอยู่ลุกที่ก่อเบอร์โจ๊กใจจะได้ชี้ตึ้งตึ้งขันมกน้องเบาเธอสิกระไรอ๋อทั้งไงเนี่ยไงไอ้หรือเอาไว้กูได้โจ๊กใจยังโจ๊กครูบาอย่างเอาไว้ได้ทั้งเพียงแซกิโลปฏิกอสูทันเนี่ยนโยบายอักษรกุญยิงเสสอ๋อหนึ่งซ้อหนึ่งจึงต่อหนึ่งเงื้อจึงโกหนึ่งต่ออ่ะถ้าอักษรกัตตาจะไปยังอ่านถ้าอักษรกุญอักษรกุญใบขมายไปยังอ่านถ้าอักษรกัตตาทันเนี่ยนโยบายอักษรกุญนั่นคืออ่าอิสระชนนโยบายต่างหลายนะได้ต่อตู้จงจีในขนมนโยบายให้ก็ปราจีด้วยตั้งจำนวนลูกที่ก่อสร้างประมาณนะอิสระชนนโยบายนะมุ่งช่วงขบุกให้ดับบานต่อตู้จงจีขนมนโยบายให้ปัญญาจงก้าวก็ปราจีด้วยพระลูกตรงสบายท่าอันในจังตรงข้างอามาตามันอามาตาบานนี่อะไรอุดมดูเมดมองกระไรขันจึงมันต้องลงที่เก่งกันนะดูกายในขนมดงออกไปอเมริกาจับปลาดำเอาซาดำบ้านตุ่มนับไงเวลีจับปลาดำอันเหี้ยจับปลาดำอันเหี้ยถั่วเหี้ยนะมั้ยปุ๊กกระไรจีกงกงกงอันมุตโต้กงไก่แต่อเมริกาเลยมีพงหลงใส่เพียบกิจการเฮ้ยน่าเท่เหมือนกี้ก็มีก็เกี่ยวกับมีฉบับอ่ะอันฉันคือมันบุ้มจังไวกระไรขันตะบงอันนั้นคือจีจุดไหนมุ้ยคืออยู่ฝ่ายยืนมาเจนทุ่งตาของเราจะต่อยืนได้อันเมื่อนั้นคือจีจุดไหนยืนเธอยืนตัดสั่งแต่จุดไหนเนี่ยท่านอยู่ฝ่ายอัสรังกูนั้นอุดมรบกกัมพูชีไปที่ทับตะไคร้ดังตอนตะนอยลูกโป่งบาดูลุงในทางไอตีปรับปีขายแต่กระชากมือควันของบุรีเจริญสมบูรณ์หายโป่งก็มันชอบชีวิตในโยบายดอกบอกรูจอมกระอ้อยมีนาพนมขมเอาจนดังหายขากองลานทีนะวิ่งพวกบุญบุญเมย์ดังนอนอัพมาเตอร์ประเทศญี่ปุ่นแต่ประเทศกัมพูชีที่สกอลมาประเทศโป่งก็สกอลเหมือนประหารโกวัดแล้วประเทศโป่งอันทำไม
ហេតុអីបានទឹកដីនៅក្បែរគ្នាគាត់អកោះនៅក្បែរគ្នាមើលមកស្គាល់ផងគេថាប្រទេសប្រពន្ធគេថាពិភពលោកមិនដែរបើជាបរិបទណាមិនដឹងមកណាមកសម្រាប់ខ្មែរខ្លួនឯងនេះមានប្រទេសកម្ពុជាគឺប្រទេសមួយដែរដែលតែផ្លៃជាងគេគឺសាសារដ្ឋថៃនឹងគឺជាចំណាយមួយមិនយើងចោលចំពោះប្រពន្ធហើយមានច្រើនប្រទេសជាខាងអីជាច្រើនចូលរួមនឹងមានចិត្តមានអីផងមានប្រទេសយូរជាដើមនឹងលោកទីកោប្រសាទសុខគឺសាធុពុកម្ចាស់នៅខាងបរទេសនេះវិញនេះសម្បត្តិនឹងជាច្រើនតែប្រើពាក្យថាខ្មែរឬខ្មែរក្រហមខ្មែរក្រហមតាមរបបខ្មែរក្រហមខ្មែរឬអីចឹងទៅអញ្ចឹងគឺភាគច្រើនចាប់ក្នុងសភុកាយក៏គេនិយាយអញ្ចឹងចាស់ទៅចាស់បកកណ្ដាលយើងសួរមិនចាំបាច់ច្រើនសូមបិទខ្ញុំកណ្ដាលក្រោយប្រហែលអាទិត្យមុនទៅទស្សនកិច្ចនៅប្រទេសចិត្តយើងប្រទេសថៃហើយហ្នឹងកូនចាស់ទៅជួបជាមួយអាទាំងនេះនិយាយលេងជាមួយវាហ្នឹងវាមានប្រពន្ធមានអីនៅប្រកបមុខរបរទៅហ្នឹងវាមានសិលិកល្អទៅហ្នឹងសួរថាណៃស្គាល់កម្ពុជាវាថាវាអត់ដែរស្គាល់ដល់តែយើងនិយាយថាប្រទេសដែលមានបន្ទប់បរាណអច្ឆរិយៈដល់ល្អប្រកចោះអីចឹងទៅស្អាតបានវាសួរថាស្អីគេស្អីគេតែបានយើងប្រាប់ថាអង្គរវត្តមិនថាអូស្គាល់មកដល់ប្រទេសអង្គរវត្តតែប្រទេសកម្ពុជាតែវាមិនស្គាល់ទៅវិញហើយដល់តែយើងនិយាយអំពីបញ្ហា killing feel យើងនិយាយអំពីបញ្ហា21សរ21ហ្នឹងណាកូនចាស់បង្ជើងឯងនិយាយពីបង្ជើងឯងនិយាយពីខ្មែរក្រហមនិយាយពីអីនេះបែរតែវាវាដឹងថាវាអានហើយអស់ហើយរឿងពីបិញបាត់និយាយកាត់លោកតិចលោកនិយាយចំចំណុចមានរឿងនេះទៀតគេថាប្រទេសខ្មែរហេតុអីអត់មានទូទៅពិភពលោកអត់ជាប់ឡាប់ព័ន្ធអនឡាញពិភពលោកណារឿងហ្នឹងរឿងហ្នឹងអានឹងលោកវិធីគាត់ថាហ្នឹងគឺជាចំណាយដោយសារអត់បបព័ន្ធទូទៅហ្នឹងហើយដោយសារគេអត់ស្គាល់សង្គមយើងប្រទេសថៃហេតុតែបានគេស្គាល់គាត់ទៅជប៉ុនគេមានទូទៅទូរទស្សន៍ដែលលោកនិយាយមកគឺប្រជុំលើពិភពលោកគឺគេមើលគឺចំណាយហេតុអីបានសង្គមខ្មែរគេមិនប្រកប្រជុំអាហ្នឹងឲ្យគេស្គាល់ប្រទេសជាតិយើងផងសង្គមយើងលាក់លេននៅដល់ពេលណាឧថាសកលភាវូបរិយាកម្មសកលភាវូបរិយាកម្មបែបណាមកសង្គមទៅរីចម្រើនអាហ្នឹងដោយសារមានអាទូរទស្សន៍ហ្នឹងបានគេស្គាល់អស់យ៉ាងហើយលាក់លេននៅពេលណាទុំទីគាត់សាធុគណៈសាធុប្រិយមិត្តជនរួមជាតិបើសិនជាមានសំណល់នឹងចំនួនគឺអាចធ្វើការហៅចូលក្នុងកម្មវិធីតរតែម្ដងហើយអាចដាក់សំណួរទៅកាន់ប្រព័ន្ធម្ចាស់ព្រះមហាកោសលាចិនត្រតសនាធិវីបងជីវិតមិននៅក្នុងកម្មវិធីនេះតែម្ដងឥឡូវនេះប្រព័ន្ធម្ចាស់ខ្ញុំប្រកាសថាងាកដល់ប្រធានបទទី3អំពីបញ្ហាការកសាងស្ទះជួយជាពលរដ្ឋដែលប្រព័ន្ធម្ចាស់បានជួយផ្ដល់នឹងគៀងកសុខប្រជាជនជាច្រើននៅក្នុងប្រទេសទៅក្រៅប្រទេសហើយរឿងនេះដែរក៏ខ្ញុំបាទសូមសម្ពាវនាវដល់សុខប្រជាជនក្នុងប្រទេសទៅក្រៅប្រទេសជាពិសេសគឺលោកអគ្គនាយកវិទ្យុសំឡេងសង្គមយើងដល់ពេលវេលាប្រពៃសកម្មទៀតហើយមកស្ថានកាលថ្ងៃទី26ខែ7នោះគឺបាទចូលរួមយ៉ាងសកស្រាំហើយបានទៅឃើញពីជាស្ដែងឥឡូវយើងត្រូវតែចូលរួមកសាងសង្គមជាតិជាអស់គ្នាហើយសង្ឃឹមថាយើងបានទទួលផ្លែការសង្គមជាតិឲ្យពោឲ្យជ័យយើងគ្រប់គ្នាមានភាពរីកចម្រើននៅក្នុងប្រទេសជាតិប្រកបចាស់ការសូមសារតនីអំពីបញ្ហាការអភិវឌ្ឍកសាងសង្គមជាតិសន្តិអង្គគឺមានអង្គការខ្ញុំខ្មែរគឺដឹកនាំតំណាងយុវជនស្មារតីព្រមទាំងលោកវិធីកសុសវណ្ធិសមាជិកសមាជិកាយុវជនជាតិដែរសមាជិកសមាជិកាអង្គការខ្ញុំខ្មែរស្ថាបគឺខ្មែរនៅលើពិភពលោកមានគម្រោងនៃការកសាងស្ពានជាតិរដ្ឋគឺថាត់នៅបច្ចុប្បន្ននេះខ្ញុំធ្លោថ្មីលោកវិធីកខ្ញុំថ្នោតស្រុកគំរូខេត្តស្វាយរៀងនេះបើស្អីគឺយើងសោះសាយចាប់ពីថ្ងៃនេះតទៅដូចមានយោងការវិសេសធាទូ100ខ្មែរ200លោកខ្មែរហ្នឹងគឺជាចំណាយអញ្ចឹងគឺដើម្បីកសាងហ្នឹងគឺយើងធ្វើគម្រោងកសាង3ខ្នងឥឡូវថា2ខ្នងសិន3ខ្នងវាអត់ថានការច្រើនណាលោកទីកោអញ្ចឹងជាប្រសិនបើយើងធ្វើឲ្យខែប្រជុំអីចឹងទៅដល់ចេញផ្សាយយើងទៅទស្សនកិច្ចទៅឆ្លងបំឆ្លងឲ្យអ្នកខ្លះលោកទីកោបានទៅអញ្ចឹងទៅទូអ្នកខ្លះលីកោអ្នកខ្លះកាត់ទឹកត្រីកាត់មីនេះទៅនេះហើយវាចឹងលោកទីកោនៅក្នុងនោះប្រព័ន្ធសាលោកទៅអគ្គនាយកក៏បានជួយជួយរួមជាតែប៉ុណ្ណឹងហ្នឹងកាន់តែយើងទៅរកទៅដល់គាត់ទៅជួបបងណាជួបបងធ្វើបងគាត់ថាសុខហើយអពេលយើងនឹងពេញនេះ stress បងលោកធីកក៏យើងជិះឡានទៅតាមបណ្ដាលខ្សែវត្តប្រដែនអីចឹងវាសុខហើយគ្រូជាប្រកាសកោទៅយើងរងថ្ងៃនៃរៀបយើងច្រើនណាស់ជិះឡានតាមផ្លូវថ្ងៃហ្នឹងដូចថ្ងៃនេះទៅប្រទីយលង្វែងលោកធីកគាត់នៅពីសត្វទុបឡើងទៅសម្រាប់សូមអនុញ្ញាតទទួលប្រតិបត្តិធ្វើការចូលអឡូជំរាបសួរកម្មវិធីភាសាប្រសាសនាសាសនាថ្ងៃដើម្បីសង្គមសូមក្រាបថ្វាយបង្គំព្រះអង្គនៅក្នុងទឹកដៃផងប្រសាទសុជាតិគុណចៅបងប្រុសហើយធ្វើការហៅពីខាងណាហើយឈ្មោះអីបង
ខ្ញុំសុខខនកោរចាំងចូលជាបានដល់បងប្រុសសុខខនបាទសូមគ្រប់ជឿជឿនៅក្នុងកម្មវិធីបងសូមគ្រប់បាទសូមមកគេជំនួសមួយជំនួសដល់ព្រះអង្គហើយតាក់ទងក៏នឹងប្រតង់ដែរកាលណាឆ្ងល់ថាតើប្រតង់យើងនឹងអាចធ្វើសូមនិយាយទៅចូលរួមនៅក្នុងឆាកនយោបាយក្នុងការបង្ហោះទៅឲ្យនេះកម្ដានបានដែរទេពីព្រោះថាយើងបែងចែកថាមានពុទ្ធចក្រអាណាចក្រអញ្ចឹងប្រសិនបើប្រតង់ខាងគាត់នៅខាងពុទ្ធចក្រអញ្ចឹងគឺត្រូវការស្ងប់ស្ងាត់ត្រូវការបដិបត្តិធម៌ត្រូវការកូនតាឲ្យថាធ្វើចិត្តឲ្យស្ងប់ដឹកនាំជីវិតនេះដល់ដូចនឹងមុខញ៉ៃឲ្យល្អប្រសើរអញ្ចឹងតែដល់ឥឡូវនេះគឺថាប្រទេសជាតិមានបញ្ហាអញ្ចឹងតើប្រតង់អាចចូលរួមនៅក្នុងបញ្ហានយោបាយបានដែរអត់ព្រះអង្គកណាប្រទេសជំនួសប៉ុណ្ណឹងព្រោះកណាជំនាន់មានទីបាទបាទអរគុណច្រើនជំរាបពលីនេះអរគុណច្រើនបងសុខុនណានិយាយលេងទីប្រតិបត្តិជំនុំជាតិប្រសិនជាមានសំណងសូមអរគុណជើងជើងការហៅចូលតាមប្រព័ន្ធទូរស័ព្ទខ្សែទី070 70 70 64ក្នុងកម្មវិធីនឹងរងចាំទទួលប្រតិបត្តិឥឡូវនេះជាកិច្ចបន្តគុណចាស់ក្នុងបណ្ដាសំរិទ្ធនៃមន្តបន្តសូមអរគុណទៅញោមបាននៅស្វាគមន៍ជ្រូកជាមកទីប្រាប់ពលញោមដែរកាត់លេខទៅក៏ហើយជួយកសាងផ្ទះផងដល់ហើយញោមញោមបានចូលចំណងសិទ្ធិជាអ្នកមានសិទ្ធិមានបំផតជាតិបណ្ដាតាជាពុទ្ធសាសនាបសុលោកទីកោចេះតាពុទ្ធប្រពុតគឺជាកំពូលអ្នកឆានយោបាយប៉ុន្តែព្រះអង្គធ្វើនយោបាយបែបអហិង្សាយល់យល់ទីកោគឺអត់មានដែលទៅវាយគេអត់អីទេគឺព្រះអង្គគឺធ្វើតាមគោលការណ៍របស់អ្វីដែលព្រះអង្គសម្រេចត្រង់គឺធម៌ពុទ្ធសច្ចៈពុទ្ធព្រះអង្គទូមានឫសារៈរបស់ព្រះអង្គដូចយ៉ាងលោកទីកោធម៌មុខនេះដែរបើព្រះអង្គអត់មាននយោបាយហេតុអីបាទហូប្រាប់ហូដែលព្រះពុទ្ធសាសនាចូលទឹកដីយើងនេះនៅសតវត្សទី2និងទី3ហ្នឹងអាត្មាបញ្ចាំមានឯកសារភាសាអាថេនិងឧត្តរថេពីរអង្គនោះគឺជាសមណតុជាអ្នកចេះដឹងទៀតដែរដែលជាចំណែកមួយនឹងគឺជាចំណែកមួយដែលហូមកទីថាទឹកដីយើងហ្នឹងគឺជាទឹកដីសវណ្ណភូមិសវណ្ណភូមិសវណ្ណប្រែតែល្អសវណ្ណៈហ្នឹងប្រែតែមានដល់ល្អហ្នឹងស្ពូមានស្ពូអីណាអញ្ចឹងទៅក៏ព្រះពុទ្ធសាសនាក៏ហូមកដល់បច្ចុប្បន្នមានការផ្សាយអីចឹងទៅក៏បានមានហ្នឹងគឺជាចំណែកកម្ពុជាយើងគោរពនឹងព្រហ្មញ្ញសាសនាអញ្ចឹងដូរទៅមកទៅមកអញ្ចឹងទៅបើកាន់ព្រះពុទ្ធសាសនាគឺថាល្អអប់រំមនុស្សតាមក្រមសីលធម៌ឧទោគាត់យល់ប្រកបសុខថាតើសង្គមបច្ចុប្បន្នកំពុងតែកោលាហលពាក្យថាកោលាហលកំពុងតែចម្ងល់ចបល់តើព្រះអង្គជួយសង្គមបានទេជួយធ្វើនយោបាយបានទេប៉ុន្តែយើងធ្វើបានប៉ុន្តែគឺអហិង្សាព្រះស្ដីព្រះពុទ្ធជួយសពរោះជួយបញ្ជូនជួយណែនាំគឺសម្ដែងធម៌ហ្នឹងហើយទៅនយោបាយបែបពុទ្ធសាសនាលោកទីក៏អាហ្នឹងដើម្បីថាឲ្យញោមខំជួយគ្នាសាមគ្គីគ្នាកុំឈ្លោះគ្នានៅក្នុងគ្រួសារដូចស្រាកាយាបង្ហាញញាតិអីចឹងណាអាហ្នឹងគឺជាចំណែកមួយយើងចេះជួយគ្នាក្នុងនេះគឺជាចំណែកមួយដែលគុណធម៌គឺត្រឹមស្ដីព្រះពុទ្ធសាសនាកណ្ដាលមកមិនថាអាត្មាបងឆន្ទាយញោមហ្នឹងអាត្មាមិននិយាយហ្នឹងអាត្មាទៅធ្វើនយោបាយគឺអាត្មាបែកបញ្ជូនបាទយើងត្រូវស្ដីពុទ្ធិជាមួយលោកប្រធានខដើម្បីឲ្យតម្រូវនៅអពុទ្ធបរិស័ទយល់ច្បាស់ជ្រាបច្បាស់ឃើញប៉ុណ្ណឹងនឹងគឺជាចំណែកចំណែកកែត្រូវស្ដីពុទ្ធសាសនាយើងប្រធានខគឺល្អណាស់ដែលព្រះអង្គឲ្យរងសមាជិកមកយើងរួមស្អែកចាំយើងលើកអត្ថានកម្មៈនឹង8យ៉ាងគោលនយោបាយរបស់ព្រះពុទ្ធមាន8យ៉ាងស្អែកបានយើងឡើងអរដល់នេះទេចាំពុទ្ធថាគឺយើងធ្វើបានប៉ុន្តែបែបអហិង្សាបែបអប់រំបែបបញ្ញូលបាទធ្វើឲ្យធ្វើសេចក្តីល្អចេះស្រឡាញ់គ្នាសង្កហៈធម៌គ្នាទៅវិញទៅមកនឹងបាទអាចជាចំណែកឫសនៃប្រសាសនាគណៈសាធុសាធុបងគុណចំពោះបងដែលបានចែកនៅក្នុងចំណុចនឹងដែរបងសុខុនដូចជាប្រតិបត្តិជំនុំជាតិយើងគិតមើលថាកាលដែលយើងបានសុខសានដែលចប់ពីធុញទៅដាក់ដៃកម្លាំងក្រហមមកយើងគិតឃើញថាមានប្រសងមកអង្គសង្គមតែប្រតិបត្តិជំនុំជាតិយ៉ាងស្គាល់ច្បាស់ព្រះរាជាគូសំឡំដាហើយអង្គគំចាស់មហាយាទៅខេត្តកៅទៅបានយាវចិត្តខ្មែរណាស់ចិត្តផ្ទះខ្ញុំកណ្ដាលតែម្ដងគឺគ្រប់រដូវកាលរបស់អង្គតែជាធម្មចិត្តាចូលខ្មែរទូបីថាប្រព័ន្ធនឹងខ្មែរក្រហមក៏ដោយភ្នំពណ៌ភ្នំព្រឹកឬក៏តាមចោតចន្លោះពលានេះទី20កាលនោះ24ខែក្រុងណាចូលគ្រប់ច្រកលហុកសព្វសាយនៅមេគាសម្មាសម្ពុទ្ធអហិង្សាដាក់អាវុធកម្មធម៌នៅចិត្តបងប្រសិទ្ធលោកនិយាយការពេទ្យដូចទីក៏បានលើកប្រសិទ្ធខុសសម្បត្តិរបស់សម្ដេចសង្ឃអ្នកប្រាជ្ញភពនោះលោកសម្ដេចសង្ឃដៃតាមាមួយនោះបាទខុសសម្បត្តិគឺសិភៅលោកសេដ្ឋាភពដោតទៅកាត់ទីអាប់ដឹកតាមា
ដាក់អាវុធចោះចាប់យកប្រធមផុតដើមនឹងការធិអត្តភាពដាក់អាវុធចោះចាប់យកសន្តិភាពនឹងនយោបាយពុទ្ធសាសនាខ្ញុំសូមទូលអរគុណមែនតើសាស្ត្រទេវីបានដល់ហើយប្រតិបត្តិជនជាតិចិនណាសូមអធិស្ឋានពីគណៈសង្ឃសង្ឃពរដល់ប្រគុណចាស់ជាកម្លាំងកំហែងបបោហើយក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនជនជាតិប្រតិបត្តិគ្រប់រូបដែលកំពុងតែស្ដាប់ព្រឹកក៏បានស្ដាប់ដែរក្នុងប្រទេសនិងក្រៅប្រទេសជួបផ្ទះដែលនៅពុទ្ធពរទាំងឡាយមួយប្រការគឺអាយុវណ្ណៈសក្តិបលៈព្រមទាំងសម្រាប់ភារកិច្ចគ្រប់បែបយ៉ាងកម្មវិធីនិភាសាពុទ្ធសាសនាសាសនាខ្មែរដល់នាទីនឹងបញ្ចប់សន្យាថាវិលមកជួបប្រតិបត្តិជនរួមជាតិសាសនាថ្មីនៅថ្ងៃស្អែកបន្តទៀតខ្ញុំបកករណាសូមសុខសន្តិភាពសូមស្វាគមន៍សូមជម្រាបលា